សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel របស់ខ្ញុំបានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីកណ្ដាលកណ្ដាលតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមចា៎អត្ថបទព័ត៌មានរបស់យើងថ្ងៃនេះមានចំណោទជើងថាក្រោយត្រូវប្រនុងរិះគន់របស់មហាជនមួយចំនួនតាក់ទងនឹងការឆ្លៀកឈុតចា៎ម៉ូតូចា៎ឈុតម៉ូតប្រទីបការឈូករាត្រីថ្ងៃទី2នៃវិធីបុណ្យអំទូកញ្ញាទេបព្រឹកបានបង្ហោះសារតបវិញថាចា៎ដល់មិនដឹងកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងកញ្ញាទេបព្រឹកដែលបានឡើងច្រៀងនៅតន្ត្រីចា៎កែនសបឺតរៀបចំឆ្នៃម៉ូតសំលៀកបំពាក់និងគ្រឿងអលង្ការបោសក់របស់គាត់គឺជាធ្វើម៉ូតប្រទីបពណ៌ការឈូកចា៎តែពេលនេះត្រូវបានមហាជនរិះគន់យ៉ាងចាស់ដៃពេលលើបានឃើញមហាជនរិះគន់ហើយកញ្ញាទេបព្រឹកក៏បានឆ្លើយតបសារមួយមកប្រាប់មហាជនវិញតែម្ដងដើម្បីដឹងកាន់តែច្បាស់តែកញ្ញាទេបព្រឹកបានមហោះសារໄວឆ្លើយតបនឹងការរិះគន់ជាមួយមហាជនសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel យើងខ្ញុំក្រោយពីមានមហាជនមួយចំនួនធ្វើការរិះគន់ទៅលើកញ្ញាទេបព្រឹកតាក់ទងទៅនឹងឈុតម៉ូតប្រទីបផ្កាឈូកដែលកញ្ញាឆ្លៀកកាលពីយប់មិញនៅកាចាទៅកញ្ញាបព្រឹកបានបង្ហោះសារលើគណនី Facebook របស់នាងផ្ទាល់នៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019នេះឆ្លើយតបទៅកាន់អ្នករិះគន់និថានាងចាចានេះម៉ូតសំលៀកបំពាក់របស់ខ្ញុំសម្រាប់យប់មិញបនអំទូកថ្ងៃទី2គឺជាប្រទីបផ្កាឈូកវាពិបាកពាក់បន្តិចតែក៏សប្បាយចិត្តនឹងពាក់មិនហត់ឬខ្ជិលឡើយនឹងធ្វើអ្វីដែលសម្រាប់ friend យប់នេះជួបគ្នាបន្តទៀតចានៅឆាកតន្ត្រី Kensbert B ខ្ញុំសូមបន្ថែមតិចចុះបើអ្នកដែលជេរខ្ញុំនោះគាត់ប្រែទៅជាថាតារាសម្ដែងខ្មែរឬកូនខ្មែរមួយរូបនេះមានគំនិតច្នៃប្រឌិតចេះមានគំនិតយកផ្កាឈូកប្រទីបមកច្នៃម៉ូតសំលៀកបំពាក់ដ៏ស្រស់ស្អាតវិញមិនដឹងម៉េចទេណោះតែនេះអាក្រក់ណាស់ចូលចិត្តជន់ពលិចជាតិសាសខ្លួនឯងចង់ឲ្យខ្ញុំឆ្លៀកអប្សរាច្រៀងលើឆាកស្រាបៀរឹកចាបើខ្លៅមិនគិតវែងឆ្ងាយទេអញ្ចឹងបានធ្វើអីម្លេះចាចានេះគឺជាឆាកសាដែលនាងចាដែលកញ្ញាទេបព្រឹកឆ្លើយទៅកាន់ friend របស់គាត់សូមបញ្ជាក់ផងដែរថាអ្នកដែលរិះគន់គាត់គាត់គិតថាបើសិនជាយកពាក្យរិះគន់នោះមកតោជាពាក្យសរសើរថាកូនខ្មែរចេះឆ្នៃប្រឌិតរមូតនឹកឃើញស្លៀកសំលៀកបំពាក់បែបនេះកុំគិតណាថាឃើញស្លៀកម៉ូតសំលៀកបំពាក់ឆ្នៃយេប្រទីបផ្កាឈូកនេះងាយស្រួលអស់សោះពិបាកក្នុងការស្លៀកពិបាកក្នុងការធ្វើដំណើរនិងកាយវិការច្រៀងគ្រប់យ៉ាងតែនាងចង់ស្លៀកប្រុសអីគិតថាលើឆាកតន្ត្រីបើយកខោអាវអប្សរាមកស្លៀកក៏មិនសមដែរទើបនាងឆ្នៃធ្វើជាម៉ូតប្រទីបនេះដើម្បីជួយអបអរសាទរថ្ងៃបុណ្យអំទូកទៀតផងចា៎ចា៎ដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់កញ្ញាទេបព្រឹកគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំ
សូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា